ខាងបលាំងខាងព្រៀលហើយសម្រាប់ខ្ញុំជាច្រើនដែលខ្ញុំបានបាននាំចម្រៀងមួយបទដែលមានឈ្មោះថាភូមិស្រុកកបាសប្រាសណែហើយដែលមានអត្ថន័យជាជាពិសេសហើយមានសម្រាប់ភូមិជាច្រើនដែលនៅក្នុងចម្រៀងនោះឯងអូចាតើបទនេះភូមិស្រុកកបាសប្រាសណែនេះលោកតើតានិពន្ធថ្មីថ្មីនឹងទេបាទជាបទមួយថ្មីតែខ្ញុំនិពន្ធថ្មីថ្មីពេលបំពេញបេសកកម្មនៅក្នុងខេត្តបួនឆ្នាំ ដូច្នេះអស់លោកអ្នកនាងយើងប្រកាសជាបានស្ដាប់បទដ៏ថ្មីស្រឡាញ់របស់មិត្តយើងនេះនៅក្នុងរាត្រីនេះមិនខាន
ามอุ่นเตือตามบองอาตรีตรมลองยืนเตียงตีกายมังวีกรุบจรองตรุงบองเตอร์ทลีอาณัตชาวชายกายย่อจมปรบស្រុកបរិបោធងអាណិតខ្ញុំពលីអន្តងចិត្តមកអូធំសុំអូនត្រឡប់អ្នកកា8ឆោមជួយលោកពន្យល់សពថាក្នុងគ្មានសពស្លាប់កប់ไว้ปีแหน่จะจะบรรพาไปเตียบนี่ไงตาละลูกนินบานเรียบจอมเนื้อบัดเอาไว้คลาดเตียบสำหรับออกลูกนินสักประมาณยืมชีวันตอนนี้ยังมีบัดไม่มวยเตียบแต่มีชั่วหาวทางឥទ្ធិពលនៃកងពលទឹកថ្មជើងទី5ចា៎ក្នុងឥទ្ធន័យក្នុងចម្រៀងនេះខ្ញុំចង់រៀបរាប់អំពីកងពលទឹកថ្មជើងទី5ដែលបានទៅបំពេញបេសកកម្មនៅក្នុងខេត្តកំពង់ឆ្នាំងហើយបានជួបជ័យគ្រប់តែសមរភូមិរួមទាំងរថក្រោះដែលមានសញ្ញាជាលេខ4មានសញ្ញាលេខ4ហើយមានរូបតោជាសញ្ញាតោខ្មៅបាទជាពិសេសខ្ញុំបាទសូមអរគុណបទនេះជូនដល់វិញ្ញាណខណ្ឌមិត្តវរៈស្នេហត្រីហ៊ុនសំបុនដែលជាមិត្តរួមចំនួននីតិហិនរងទី6ដែលស្រុកបំពេញទេសកម្មនៅខេត្តមួយឆ្នាំកន្លង5ខែមកនេះហើយដែលបានបុជាជីវិតនៅសមរភូមិអរិយខ្សាត់ថ្មីថ្មីនេះឯងជាពិសេសជូនជាចំណងដៃមីដល់កងពលទុច្ចថ្មជើងទី5ដែលកំពុងកំចាត់ខ្មាំងនៅព្រះជលេ5ខាងជើងផ្លូវជើងដូចជាព្រះភ្នៅពលាខាននោះឯងចាអញ្ចឹងនែលោកមិនមែនជាស៊ីវិលសុខសាទេបាទខ្ញុំមិនមែនជាស៊ីវិលសុខសាទេដូចនេះដឹកអ្នកខ្លះដល់អស់លោកអ្នកខ្លះស្មាននោះទេគឺខ្ញុំជាអតីតនីតិហិនរងចំនួនទី6នោះគេដែរអត់មានមិត្តខ្លះខ្លះគេពាក់ដល់ស័ក5អស់ហើយចាចាដូច្នេះអស់លោកនិស្សិតអាកបាយើងនឹងបានស្ដាប់បទមួយទៀតគឺបទអតិពលកងពលតូចទី5របស់មិត្តជាបន្តទៅទៀតស្ដីគ្នារួយពេកមហាសិទ្ធគ្រឹះណាពីបារមីស្ដាប់បានឆ្លើយព្រៃតែមហាសិទ្ធធ្វើតាមតែកុំប្រជុំរបស់ខ្ញុំតែអស់ពីព្រៃមិញស្រាប់បានឆ្លើយតែមានទស្សនៈប្រកបធ្វើអន្តរាគមន៍ស្រាប់បានឆ្លើយបារមីនាមល្បីសុសាយជ័យសັດពិតជាអត់ស្ដាយរូបកាយជំនុំជីវិតរាជសេនីសំលេងព្រៀបបានយ៉ាងពិតបារមីរត់វត្តខ្មាំងគ្មាប្រណីមីងហោះហើរឆ្លងព្រៃតូចធំអនព្រីដាវចេញមីតាក្រុមមីឯខ្មាំងគ្មានសំចិត្តចាក់ប្រវាលប្រគំរយប្រាំតដីសង្ឃស្លាប់ពេញ
ជាបន្តទៅទៀតនេះនិយាយយើងសូមធ្វើសំណួរមួយចំពោះចំណងទាំងឡាយរបស់នាងខ្ញុំនិងអំពីក្រុមមជ្ឈដ្ឋានទាំងអស់ដែលយើងបានទទួលនៅពេលថ្មីថ្មីនេះគឺថាជាពិសេសក្នុងមជ្ឈដ្ឋានសិល្បៈយើងនេះតែម្ដងហើយដែលមានលោកធំធំខ្លះបានសួរផ្ទាល់មកនាងនេះនិយាយនេះផងថាគេលើសថាលោកបាន បុជាជីវិតនៅក្នុងសមរភូមិរួចទៅហើយយ៉ាងហើយតែចេះតែលើសឡាយភ័យបន្តបន្តគ្នាទៅទៀតយ៉ាងហើយដូច្នេះហើយនៅពេលដែលខ្ញុំបានជួបនឹងលោកក្នុងថ្ងៃនេះដូចជាមានការភ័យផ្អើលជាខ្លាំងណាស់យ៉ាងសំរុបមេត្តារៀបរាប់ខ្លះបានទេអំពីដំណឹងនេះដែលថាដំណឹងមិនពិតទាំងនេះយ៉ាងខ្ញុំបាទសូមស្នើដោយតទៅរឿងនេះបានថាស្លាប់នោះគឺថាវាជាច្រើនដងណាស់ហើយទីលើដល់សំចេះលើដល់សំចោះ បានពេលថ្មីថ្មីដែលលើថាជាមកស្លាប់នឹងវាយើងនៅក្នុងកងពុទ្ធិសមជឿទី5នោះវាមានអ្នកបើកបររថយន្តអមីឡុងណាសូហ្វអមីឡុងណាបាទឈ្មោះដូចខ្ញុំបានយើងដែរឈ្មោះសូហ្វម៉ាយ៉ាងណាគ្នាអឺបាទហើយថ្ងៃមួយនោះអកុសលអ្នកបើកឡានទៅទៅចន់វាមានស្លាប់ទៅចាហើយសូហ្វម៉ាត់នឹងផ្សាយគ្រប់ដល់ពេទ្យនោះមកដល់ពេទ្យនឹងសូហ្វម៉ាត់សូហ្វម៉ាត់នោះដូច្នេះអាចឈ្មោះខ្ញុំនឹងជាថាឈ្មោះគេនោះទេតែខ្ញុំន
mà ông mà rất cái tháo kê lưu sốt ta sắp ấy ấy ná thì xoan đặc nhóm khó như thế tần lông chứ rồi mà ông mà rất tháo cái bàn sai trăm đập theo ó thật nhóm nó sắp ta hai rồi đó mà khơi nhóm nó về siêu phí trên cái ó cái trái ó khá tới chỉ trong chung cho ấy lưu sốt
มันคลาชลองตอนนั้นคืออย่างว่าตัวสู้เราเจ้าสมัยนี้จิตช้านี่ถ้าสนับตัวสนับสนับหนึ่งหรือนั่นคือเป็นจริงจังเท็คือถ้าจุงการขมังเวียบสายอย่างไรจุงการขมังคือเวียบสายทุกทายือดอยสาวน้องมีชูไปอยู่ไหมสายทายือสนับอีกบอกความเย็นអរគុណច្រើនណាស់ចា៎ពីព្រោះថ្ងៃមុនខ្ញុំបានជួបដេចៃដាន់នៃបានគេនិយាយឬគេនិយាយអំពីឈ្មោះលោកទៅប្រកាសចា៎គេថានៃគេបានទៅធ្វើបន់លោកនៅឯផ្ទះនៃខ្មោចនោះចា៎ហើយថាបន់អ្នកណាថាបន់ឈ្មោះលោកតែម្ដងគឺថាបន់សោះមកអញ្ចឹងតែមកចា៎បានគេដូចថាមិត្តតន្ត្រីកោយើងទាំងអស់ព្រមទាំងមិត្តសិល្បករទាំងអស់ហ្នឹងមានការរំភើបណាស់ចា៎ហើយនឹងដូចថាដូចជាបាត់របស់អីមួយចាឥឡូវនេះនាទីយើងមានសេចក្តីត្រេកអរជាច្រើនរួមជាមួយនឹងមិត្តសិល្បកររបស់យើងជាច្រើនហើយនឹងឧទ្ទិសសូមឲ្យលោកមានអាយុយឺនយូរតទៅមុខទៀតដើម្បីបម្រើប្រជាជនដើម្បីនឹងបម្រើសាធារណរដ្ឋខ្មែរយើងនេះចាសាធុសាធុក្នុងជាឱកាសនេះដែរខ្ញុំសូមប្រកាសជាថ្មីថាអរិញពីអសរទៅនឹងគឺមិនមែនជាដាច់ខាតហើយគឺខ្ញុំបាននៅរស់ទេសប្តាហ៍នេះសូមអរគុណអ្នកញៀងកំឆ្ងល់ហើយសោះថាខ្លះលើថាខ្ញុំស្លាប់អីមិនមែនទេដូចខ្ញុំក្នុងថ្ងៃនេះខ្ញុំសូមប្រកាសជាឡារឹកថាខ្ញុំនៅរស់ទេសប្តាហ៍ថ្ងៃហ្នឹងចា៎ចា៎ដូច្នេះតើលោកអ្នកញៀងរបស់យើងនៅក្នុងរាត្រីនេះមានសំណាងបានស្ដាប់បទអ្វីទៀតរបស់លោកចា៎បាទបទទី3នេះដែលមានឈ្មោះថារឿងអកនឹងខ្ញុំបាទចា៎មានសាច់រឿងយ៉ាងដូចម្ដេចដែរទៅបាទអត់នេះនឹងក្នុងជំនាញនេះគឺថាសម្បត្តិចង់រំរឹកលេពីរឿងចង់រំលឹកពីរឿងកំពង់ចាមសមរភូមិមួយដែរដែលខ្ញុំធ្លាប់ទៅបំពេញបេសកកម្មនៅស្ទីសមរភូមិមួយខ្លាំងបំផុតពីឆ្នាំទៅឆ្នាំទៅមួយនោះខ្ញុំចង់រំលឹកនៅអនុស្សាវរីយ៍ខ្លះនៅដែលខ្ញុំបានទៅជួបនៅក្នុងខេត្តកំពង់ចាមដូច្នេះអស់លោកអ្នកញៀនចាំទេពរជាតិក្នុងជំនាញនេះតទៅចុះចាចាដូច្នេះលោកនាងបានស្ដាប់បទរឿងអក់នឹងខ្ញុំរបស់លោកសោះម៉ាត់ជាបន្តទៅទៀតរុក្ខជាតិធៀបជ័យរៃងាត់ទុនលេទឹកឡើងម្លេះទេរលកមកច្រាំងអងរត់ពូភ្នែកសំឡើងផែមទឹកហូរឡងខ្លាំងបាំងបាត់មច្ឆាគង់ចាំបងអំទូកតាមស្កាត់ជួបជីវាដីដុតកំប៉ែងមិនសែនអនុសាធ្លាប់ងំចិនដាទៅលេងទន្លេបាត់ផប់ដូចអងព្រៃព្រំធ្លាតតែកនឹងត្រនំលាត់ទុំមើស្នេហ៍ស្មាត់ទួលថ្មបង្ស្នាយរួមកាយតែកព្នឹកឥឡូវវោមិតណោតនៅទីណាស្នេហ៍ត្រូវរមែនគ្នាទីអរាព្រៀនត្មើចោលព្រៃមកវិញប្រហាឲ្យព្រាត់សងសានៅកំពង់
ສະຫມາດພຸມພຸມຊ្នាំຍາມບາມເຖົ້າລະບູມມະນອງໄດ້ຄືເນົາສະຫມາດພຸມຄາດົງສອຍຫັ້ນນະຈ້າບາດປີນີ້ເປລາງໄວຍໍສະຫມາດພຸມດົງສອຍຫັ້ນໃດເປລາເຖົ້ານີ້ເຖົ້າຢຽດເຕັ່ງປີເຕັ່ງມັນຈະຄັງໃຫ້ປະມານເດເຖົ້າມັນງານອໍາໃບຄອມພິວເຕີບາຮົກສິບມິນລິເມັດນະຈ້າຈາກທາງຫມົດຈະສອດສອງວ່າເປລາງໄວນັ້ນຈະໃຈດອນໃດທີ່ເວຄລາວມາເຖົ້າໃຫ້ມາກ້ອຍນີ້ເວກົ້ນຈາກກະປົ
ណាតោមកត្រូវនឹងខ្ញុំពេលត្រូវនឹងគឺខ្ញុំអត់ឲ្យកូនចៅដឹងទាំងអស់ឲ្យដឹងតែពួកដែលអ្នកនៅចិត្តគ្នាដូចជា operator អ្នកដែលស្ដាប់វិទ្យុអីហ្នឹងហើយមានពេទ្យអីប្រហែលអ្នកហ្នឹងដឹងរុំអីអីខ្ញុំរួចស្ដាច់ទៅពេលល្ងាចតែយើងត្រូវលើវិញខ្ញុំហ្នឹងថាលើអារែងពិសកម្មពិសកម្មដែលយើងត្រូវធ្វើនោះបានកូនចៅទាំងអស់ហ្នឹងញាក់ខ្លួនគាត់គ្នាថាខ្ញុំត្រូវពួកខ្ញុំមិនចង់ឲ្យកូនចៅគេដឹងតែលើទៅនាំគ្នាវាខូចទឹកចិត្តចា៎ចាំពេលតែត្រូវខ្ញុំសុំចិត្តអត់ធ្មត់ខំថ្មីគឺឈឺទោះជាឈឺយ៉ាងណាក៏សុំចិត្តខំថ្មីសង្កត់ចិត្តមិនឲ្យគេដឹងទាំងអស់សុំចិត្តតែចប់ពិសកម្មបានឲ្យដឹងត្រូវជិះមិនជិះខ្លាំងអីប្រហែលដែរត្រូវកោដៃបានបាញ់មកជាសោះសងចាចុះណែផុតពីសមរភូមិកំពង់ឆ្នាំងតើលោកធ្លាប់ទៅឯសមរភូមិណាទៀតដែរបាទនៅក្នុងខេត្តកំពង់ឆ្នាំងសមរភូមិជាច្រើនហើយជាពិសេសទៅដល់ទៅពន្លៃមករបោក្បាលដំរីហើយមានចូលទៅក្នុងខេត្តពោធិ៍សាត់ទៀតដូចជាសមរភូមិអូធំរងព្រួយបាទអូប៉ាងព្រៀនអីទៅជាច្រើនសមរភូមិទៀតដែលខ្ញុំមិនអាចរាប់មកច្បាស់នេះវាច្រើនសមរភូមិហ្នឹងណាបងហើយជាបន្តទៅទៀតលោកមានបាននិពន្ធបទចម្រៀងអីសម្រាប់ជាអនុស្សាវរីយ៍នៅក្នុងសមរភូមិរបស់លោកដែរទៀតទេបាទនោះជានៅសមរភូមិយ៉ាងណាក៏ដោយគឺរឿងផ្នែកសិល្បៈខ្ញុំជិតនៅតែមានចិត្តនឹកមួយមីនៅស្រឡាញ់សិល្បៈអញ្ចឹងទោះជាខ្លួននៅកំពេញទេសកម្មមួយមានញឹកយ៉ាងណាក៏ដោយបាត់តែខ្ញុំបាននិពន្ធថ្មីថ្មីនេះមានឈ្មោះហៅថាការបាន7ថ្ងៃបែកគ្នាបាទចា៎នេះមិនមែនជារឿងរបស់លោកទេបាទមិនមែនជារឿងរបស់ខ្ញុំបាទទេនេះជារឿងគេថាសហការីម្នាក់លោកជាអនុស្សាវរីយ៍តួដែរគាត់បានការប្រពន្ធថា7ថ្ងៃទេដោយអគ្គជិការតម្រូវឲ្យខ្ញុំបានទៅច្បាស់នៅខែកំពុងឆ្នាំហើយខ្ញុំបាននិពន្ធជាទំនុកព្រៀងទៅហើយបកគលមកឲ្យខ្ញុំចារជាមានចការជាអីរៀនច្បងបងគ្នាបាទធ្វើជាបត់នឹងឡើងដូច្នេះក្នុងវិត្រីនេះលោកអនុស្សនេយ៍តូនក៏បានស្ដាប់បត់នេះប្រហែលជាមានការរំភើបយ៉ាងណាបាទអនុស្សនេយ៍តូននោះលោកឈ្មោះជាអនុស្សនេយ៍តូនលីសាក់កលដែលគេហៅក្រៅក្នុងអានិកទីគេនោះចារដាវជ័យនិងដាវជ័យអូចាចាបាទលោកឆ្លាញ់សិល្បៈលោកជាអ្នកឆ្លាញ់សិល្បៈមួយរូបដែរលោកជួយចិត្តណាស់រឿងសិល្បៈអីហើយជាអ្នកតែងទំនុកច្រៀងអីក្រំបាបាទការខ្លួនអីប្រសើរក្រំបាដែរចាជារៀងរាល់ថ្ងៃនេះលោកមានដាក់បានទទួលលិខិតរបស់មិត្តអ្នកស្ដាប់របស់យើងណែដើម្បីស្នើសុំនៅបទចម្រៀងអីឲ្យលោកនិពន្ធអីខ្លះដែរទេមានជាច្រើនដែលខ្ញុំសូមអភ័យទោសក្នុងពេលនេះផងដែរមិន
มันกูระคือมาชมาชมาดิเธอละดิจบน้อยในจบเป็นไปสักคำที่มันมีหนักเพ้ยมันบ้านเคยชุนกี่เท่ชุดอากาศได้ตำเนียนี่บาทเคยคลาคลาจูนนึงบาทมีมองจิตช้ามันกลุ่มไปอยู่ทางกลุ่มขาดนี่ขาดนู้นจึงกลับไปบ้านตะบองปีนาปีนาปีกับปุ้งสืบปีนาปีนาให้ยืนแท้ปีคางจะจุนยังไงดิฉันดูในนี้อับประบายเยอะนึกบ้านสับบาดมวยตีกึบบัดกาบานบันเปิดไงใบคณีหรือบ่มันต้องมาเจ็บบันตาตีตีหน้าเปลี่ยนสมใดแต่ตามดีอยู่แสนมหานักเปิดแต่กุ้งกองทุ่งจิตเนื้อต่อสู้นั้นสักหายสงสารบาดเตื้อตื้อกองปุ่งฉันมองตื้อแต่ฉันปุ่มมาจนนั้นสีสกุลตาคุณจำบังยืนยันจอชีแม่มตีมตีมน้อยเงินរដ្ឋមន្ត្រីដែលមានបំណងចង់ចូលរួមបរិច្ចាគថវិកាចូលរួមក្នុងបេសកកម្មស្រាវជ្រាវភាពយន្តនឹងចម្រៀងខ្មែរដែលបាត់បង់ដោយសាររបបប្រល័យពូជសាសន៍ខ្មែរក្រហមជាមួយក្រុមព្រះសូរិយាបានតាមរយៈគណនីធនាគារខាងក្រោមនេះចូលបတ်ជាបន្តទៅទៀតនេះបាទបတ်ជាបន្តទៅនេះមានឈ្មោះហៅថាเคลียร์ពីអូនព្រោះរឿងទឹកដីបាទចា៎បាត់នេះជាបាត់របស់លោកអនុស្នេហ៍ទូដាវជ័យនោះដែរហើយគាត់និពន្ធឡើងនៅពេលថ្មីថ្មីនេះដែរក្នុងខែកំពុងឆ្នាំបាទខ្ញុំសិតឱកាសនេះខ្ញុំបានសូមអរទិសបាត់នេះចំពោះអ្នកស្រីដែលជាភរិយាលោកអនុស្នេហ៍ទូដាវជ័យនេះហើយគឺថាទុកដូចជាដំណឹងមួយថ្លែងពីសុខទុក្ខរបស់ស្វាមីអ្នកស្រីនៅឯសមរភូមិឯណោះដែរពីបតែគាត់មិនបានថ្លែងមនុស្សយតនាផ្ទាល់ចំពោះអ្នកស្រីក៏ដោយក៏តាមរយៈសំឡេងនិងចម្រៀងសំនេះអ្នកស្រីក៏អាចដឹងពីសុខទុក្ខស្វាមីអ្នកស្រីបានដែរចាចាដូច្នេះនាទីយើងសង្ឃឹមថាអ្នកស្រីដែលជាភរិយារបស់លោកដាវជ័យព្រមទាំងគ្រួសារប្រកាសជាមានសេចក្តីរីករាយនិងថ្លែងអំណរគុណចំពោះអ្នក
lục bị chậm ngay mình khăn nha. Để chị này người ta dễ xong chút bọt mùi ní cứ bọt khlê tì ôn pro rương tực đầy. Sam tro chiang tleang at meta
ងកាយាបងណាទីស្រីបងគ្រៀតពីអូនគ្រប់រឿងទឹកដីគុំតូចចិត្តអ្វីរឿងជាតិចម្រៀងរបស់លោកនារីត្រីនេះខ្ញុំសង្កេតឃើញមានបទមួយនេះគឺបទអកភ្នាក់ត្រនំហើយខ្ញុំឃើញលោកអ្នកយកបិចក្រោមគោះពីក្រោមដូចថាដូចជាបទមួយនេះសំខាន់អ្វីមួយអីក៏យ៉ាងមិនចាបាទដូចតែមានសាសនឹងត្រូវមែនហើយគឺថាបន្ទាប់ពីបំពេញបេសកកម្មក្នុងខេត្តកំពង់ឆ្នាំងហើយដោយព្រំពេញយើងខ្មាំងគៀបសង្កត់ជាខ្លាំងផងអគ្គជាការជុំខ្ពស់ក៏បានតម្រូវឲ្យកងពលទៅថ្ងៃជើងទី5ដែលបំពេញបេសកកម្មនៅខេត្តកំពង់ឆ្នាំងនោះវាត្រឡប់មកព្រំពេញវិញបាទពេលនោះខ្ញុំបានចាំច្បាស់គឺខ្ញុំបាននៅសមត្ថភាពទូលៀបហើយតែមានតាំងជាជាការនៅក្នុងនៅបាយចាមមានថ្ងៃមួយទំនេរខ្ញុំក៏អបសុកទីជីងរមាក់មកពីតុងស្ដាប់ពីតុងណាចាបាទគាត់ទិញកាសែតមួយបាទទិញកាសែតមួយដល់មើលអានហើយគឺទៅរំភើបចិត្តនៅទំព័រមួយនោះមានសោកនិន្នាការមួយដែលគួរឲ្យរំភើបគឺជារឿងបងអែសផុនហាស្រីតែជាសិល្បករយើងចាបាទចន់ចាស់មួយរូបដែរដែលខ្ញុំស្រឡាញ់គាត់ដូចជាបងអញ្ចឹងគាត់ស្រឡាញ់ខ្ញុំណាបាទដោយឃើញអញ្ចឹងខ្ញុំមានថ្ងៃមួយសំណេរបាទថ្ងៃនោះមិនបានជាធ្វើកាយទេខ្ញុំក៏នីមនីត្រឡប់មករកក្រសួងគណៈការដើម្បីមករកជួបគាត់ពេលនោះឯងគាត់ក៏បានហុចជាក្រដាស់មកស្លឹកមកហើយមានជាចម្រៀងហ្នឹងគាត់ហុចមកទាំងអ៊ូណែននិយាយដោយអរិញសំឡេងអ៊ូណែនមករកពេលនោះឯងខ្ញុំក៏មានមនុស្សចិត្តណាដូចគាត់ដែរក៏អ៊ូណែនជាមួយនេះគាត់ក៏ហុចចម្រៀងថាបងឯងធ្វើម៉េចឲ្យបងឲ្យចេញជាចម្រៀងឲ្យបងមួយខ្ញុំទោះជារវល់យ៉ាងណាខ្ញុំក៏នឹកឃើញថាទោះជារវល់យ៉ាងណាក៏សុខចិត្តធ្វើចម្រៀងជូនពេលដែលបានចម្រៀងទៅពេលណាកាលណាខ្ញុំនឹកក្នុងចិត្តថាខ្ញុំត្រូវតែថ្លែងនៅមនុស្សចិត្តណាចំពោះគាត់បកស្រាយនៅមនុស្សចិត្តជូនគាត់ថាទោះជាខ្លួនរវល់យ៉ាងណាខ្ញុំក៏សុខចិត្តធ្វើចម្រៀងនឹងជូនគាត់នៅពេលដែលខ្ញុំមានទំនេរម្ដងម្ដងនៅពេលថ្ងៃនេះខ្ញុំបានរកគាត់ទៀតពីរឿងទៅថតហ្នឹងខ្ញុំបានចម្រៀងគាត់ក៏មានចិត្តត្រេកអរថាបងឯងជួយបងក៏ថាខ្ញុំបងត្រេកអរសម្បើមណាខ្ញុំក៏មិនជានស្អីខ្ញុំថ្លៃជូនគាត់ទេថាមានចម្រៀងនេះឯងដែលជួយរួមមរណៈទុកជាមួយនឹងភរិយាគាត់ដែលបានទទួលអានិច្ចកម្មទៅដោយអស្ចារ្យនេះបាទនាងខ្ញុំក៏បានទៅចូលរួមនៅក្នុងពិធីបុណ្យសពភរិយារបស់លោកអាំសុផុនហើយស្រីនឹងដែរប៉ុន្តែខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងដោយនៅពេលដែលបានទទួលដំណឹងនេះគឺថាខ្ញុំមិនបានទៅជួយឲ្យបានពេញដៃពេញជើងសោះចាមានសេចក្តីសោកស្ដាយណាស់គឺថាបានទៅជួយនៅត្រឹមតែពេលថ្ងៃបង្ហើយបន់នោះទៅហើយចំណែកម្បានហ្នឹងគឺអត់បានទៅតែសោះហ្នឹងគឺបានឃើញតែក្នុងសារព័ត៌មានប៉ុណ្ណោះឯងណាត់ក៏ត្រៃណាស់ណាត់ហើយទៅវិញចាមិត្តសិល្បករយើងទាំងអស់ព្រមទាំងអ្នកមិត្តភក្តិដែលរួមធ្វើការជាមួយនឹងគាត់ក៏មានការសោកស្ដាយអលោះអាល័យយ៉ាងខ្លាំងទៅលើអ្នករឿងដ៏ខ្លោចផ្សារបស់គាត់ដែលទៅតែនឹងកើតឡើងថ្មីថ្មីនេះដូច្នេះខ្ញុំជឿជាក់ថាបទចម្រៀងដែលអ្នកបានប្រសូតចេញពីស្នាដៃរបស់លោកនឹងពីជាទំនុកច្រៀងដ៏ពិតរបស់គាត់នេះគឺថាប្រកបជាអាចធ្វើឲ្យគាត់បានរសាយទុកខ្លះខ្លះហើយចា៎ពីព្រោះគាត់ធ្លាប់ខ្លាញ់មនោសញ្ចេតនាប្រាប់ខ្ញុំដែរថាចំពោះរឿងអីក៏ដោយគឺថាឲ្យតែជារឿងពិតរឿងផ្ទាល់របស់គាត់គឺថាលូណាតាបានលេងចេញជាល្ខោនដូចជាល្ខោនមសាក្តីជាល្ខោននិយាយក្តីឬក៏ជាអ្នកចម្រៀងក្តីនេះថាត
ទៅបានបរិស័យទុកនឹងខ្លះណាដូច្នេះគេថាមិត្តសិល្បៈក៏ក្រៅពីចម្រៀងក្រៅពីសិល្បៈខាងល្ខោននេះហ្នឹងគឺថាគ្មានស្អីដែលអាចជួយរំលែកទុកគាត់ក្រៅពីសិល្បៈទាំងនេះទេណាចា៎ដូច្នេះលោកអ្នកនេះនឹងបានស្ដាប់បាត់អក់ឃ្លាតទៅនំឬក៏បាត់តាមក្រាស់ខុសគេរបស់លោកអានសុផុនហើយស្រីតាមរយៈសំឡេងរបស់មិត្តសមាជជាតិជាបន្តទៅទៀត ក្លៀតត្រូននំមកមុំប្រត់មកកងសារិកាកែវងឆ្ងាយសាមបណ្ឌិតទឹកភ្នែកអាឡៃអូនីនោះហិតតាមក្បួនជីវិតកំដា ជ្រោះជ្រើមនុស្សសត្វឆ្លងកាត់នៅសមុទ្រភូមិកម្មកត់ត្រាចំណាំរាប់ឆ្នាំអីលើអនុសាវរីយ៍ផ្លាយជាសត្រូវ ជាតិខកើអត់ក្តីមេត្តានេះហើយរឿងពិតអត់ពលកុហកឃើញកូនកោសំស្រង់ទឹកមេត្រា ក្តីប្រត់ប្រាំកំក្រាស់ខុំគេ
ឥឡូវនេះយើងបន្តនៃអំពីរឿងបេសកកម្មរបស់លោកជាបន្តទៅទៀតបន្តពីលោកធ្វើបេសកកម្មនៅសមរភូមិទូលៀនតើលោកធ្វើបេសកកម្មមានណាទៀតបាទបន្តពីបំពេញបេសកកម្មនៅសមរភូមិទូលៀនតើជាកន្លះខែអង្គជាការប្របានមិនបើឲ្យកងរដ្ឋាភិបាលខ្ញុំតែមានថាសេចក្តីមាសបាទហើយនឹងរុនពេជ្រទៅបំពេញទេសកម្មនៅក្នុងសមរភូមិកោះអាចកោះការកោះសក្តានោះចាចាបាទទៅនឹងបានប្រហែលជាអាទិត្យអទទួលខ្មាំងវាជាសង្កត់ខ្លាំងនៅក្នុងសមរភូមិយើងខាងទៅភ្នៅនេះបាទគេក៏លើកមកខ្ញុំមកទាំងយប់ទាំងអាធិត្យមកបាទទៅបំពេញទេសកម្មនៅខាងនៅក្នុងសមរភូមិទៅភ្នៅនេះទៀតតាំងពីនោះរហូតដល់ឥឡូវបាទដៃនីតិរបស់យើងកាន់តែខិតចូលមកដល់ទីបញ្ចប់ណាស់ទៅហើយនេះនេះទីយើងសូមជូនសំឡេងទាំងស្រុងទៅលោកដើម្បីធ្វើកិរិយាកិច្ចចំពោះមនៈដាក់របស់យើងបាទបាទមកពេលនេះគឺថាបទទីជំចប់នេះខ្ញុំមានសូមជូនដូចតទៅមានឈ្មោះថាទឹកភ្នែកខ្មៅជាតិឱកាសនេះដែរខ្ញុំសូមថ្លែងអរគុណចំពោះលោកស្រីលោកអ្នកនាងកញ្ញាដែលបានយកចិត្តទុកដាក់ក្នុងនាមទីនាងស្រីនេះហើយខ្ញុំសូមជូនពរដូចតទៅក្នុងឱកាសឆ្នាំថ្មីនេះគឺឲ្យបានប្រកបនឹងអាយុវណ្ណៈសុខៈពលៈកំដីជាទៀតឡើយបាទចំពោះបទទឹកភ្នែកខ្មែរនេះគ្មានអ្វីក្រៅពីចង់ឲ្យខ្មែរនិងខ្មែររួបរวมគ្នាចរចាតាមសហអង្គការសហប្រជាជាតិគឺកុំឲ្យតែពិឃាតគ្នារវាងខ្មែរនិងខ្មែរក្នុងនៃចម្រៀងដូចតែអស់លោកអ្នកនឹងបានស្ដាប់ពីតទៅនេះឯងបាទចម្រៀងនេះមានអ្វីក្រៅតែពីចង់ឲ្យខ្មែរនិងខ្មែរនឹងរួបរวมគ្នាទៀតចា៎ដូច្នេះលោកអ្នកនាងនឹងបានស្ដាប់បទចង់ប្រើគេបង្អស់របស់មិត្តសម័តយើងគឺបទទឹកភ្នែកខ្មែរហើយនាទីយើងសូមគោរពលាលោកអ្នកនាងតែប៉ុណ្ណេះទឹកភ្នែកជាឈាមសង្គ្រាមព្រះក្តីកាពីរដ្ឋថ្មីបុណ្យណៃតលាប្រាំឆ្នាំមកហើយថ្មលីប្រហាបំបាយខែមរាបង្កើតណាកលយុគរៀងខ្មែរខ្មាំងទីពីសុកចូលព្រៃជាប្រាយកថ្ងៃគុំមានណារឹងមកព្រាំងសងវាប្រាស្មើគុំជាប់គុំខ្មៅរងគុំរួមគំនិតសេរីរតនៈនឹងគីរីក្រុងសាThank you.
Thank you.